ឧបត្ថម្ភដោយ Fiesta ភោជនីយដ្ឋានក្រវ៉ាញ់អូនកូនជឿនមើលផឹកស្មានឯងឃើញទូកមកទៀតណាមកពីកែបទូកសឹកទូកបរទេសទេសចរគេមកកំសាន្តអូអញ្ចឹងបើថាយើងអត់ចាប់អារម្មណ៍ដឹងថាពេលព្រលឹមឡើងមិញឃើញស្ងាត់ស្មានថាគេនៅគេទៅអស់ហើយឥឡូវមានអ្នកទៅមានអ្នកមកទៀតណាអាគេមកកំសាន្តនៅទីនេះបាទបាទឥឡូវយើងផ្អាកនិយាយរឿងគេវិញនិយាយរឿងហ៎និយាយរឿងអីសួរខ្ញុំភាសាហើយបាទឥឡូវដល់វគ្គនេះខ្ញុំត្រូវសួរវិញបាទអញ្ជើញអញ្ជើញសួរខ្ញុំសួរពូម៉ាក់អីចេះថាធម្មតាស្នាមដៃបច្ចេកទេសវាមានជំនាញរៀងខ្លួនបាទខ្ញុំជំនាញខ្ញុំខាងតន្ត្រីនិពន្ធអីចឹងទៅអូខ្ញុំទៅចូលគេលើដៃយើងលើដាក់បាទបាទបាទអរគុណសុខសប្បាយជំនាញខាងពូម៉ាក់គឺនិពន្ធបាត់អើទំនុកច្រៀងទំនុកច្រៀងបាទអញ្ចឹងមិនថាអត្ថបទនិពន្ធទំនុកច្រៀងនិពន្ធកំណាព្យនិពន្ធអីហ្នឹងគឺខ្ញុំក៏ចង់ដឹងជាពិសេសគឺចង់ឲ្យក្មួយក្មួយនេះពួករលកក្រោយដែលគេមានខ្លះគេភាកច្រើនគេស្រឡាញ់ការតែងនិពន្ធដែរអញ្ចឹងគ្នាក៏ចង់បានល្បិចខ្លះពីលោកគ្រូហ្នឹងថាអញ្ចឹងណាខ្ញុំជឿថាមិត្តភក្តិមិនបាត់បេះដូងនេះខ្ញុំជឿថាបើកបេះដូងទលាយហ្មងសម្រាប់ឲ្យក្មួយក្មួយទីដំបូងបំផុតគឺថាយើងត្រូវអានអសរខ្មែរនឹងឲ្យបានច្រើនអានអសរសាស្ត្រជាតិឯងឲ្យបានច្រើនជាទីបំផុតនៅក្នុងសភៅដតីទៀតគឺជាលក្ខណៈជាអសរសិល្ប៍ដូចជារឿងសង្សិលជ័យមរណៈមេដានៅក្នុងកណាប់ចុងជួនមាននៅក្នុងនោះឲ្យស្រេចមាននៅក្នុងនោះឲ្យស្រេចដូចជាបងប្អូនទាំងឡាយបងប្អូនចង់ចេះវិជ្ជានិពន្ធផ្នែកខាងចម្រៀងផ្នែកខាងអសរសិល្ប៍បងប្អូនមើលតាមក្បួនហ្នឹងគឺចម្រៀងរបស់យើងចេញពីកណាប់ហ្នឹងមកមកបាទបាទអញ្ចឹងប៉ុន្តែនៅទល់មុខយើងទីក្រុងកែបទីក្រុងកែបនៅទល់មុខទីក្រុងកែបហ្នឹងខ្ញុំជឿថាដូចជាមានអត្តបទវិសមកាលក្រុងកែបមួយរបស់អធិរាជសិលសមុទ្របាទខ្ញុំចេះតាយើងចង់ដឹងថាລະបៀបតែងនិពន្ធមិនខ្ញុំចង់ឲ្យលោកគ្រូបកស្រាយបទហ្នឹងមួយឲ្យលេងភ្លេងចេះឲ្យក្មួយក្មួយមួយដែលកំពុងតាមដានកម្មវិធីហ្នឹងជាពិសេសមួយៗដែលមានចំណងចំណូលចិត្តតែនិពន្ធឲ្យគាត់ស្ដាប់មកឲ្យគាត់ដាក់អារម្មណ៍ថាតើវិសមកាលក្នុងកែបហ្នឹងតើការរៀបរាប់របស់គាត់វាមិនដើម្បីឲ្យគាត់ធ្វើការចំណាប់អារម្មណ៍ទៅលើការនិពន្ធអត្ថបទដែលគាត់ច្រៀងអញ្ចឹងសូមលោកគ្រូបកស្រាយបទវិសមកាលក្នុងកែបហ្នឹងបានទេបាទបាទចេះចាំចឹងបាទក្រុងកែបព្រមបានឋានសុគីពេលទស្សនីយ៍ពំដែលចិនណៃវាលឆ្នេរខ្សាញ់សុភមរៀងឆាតថៃសមុទ្រឡើងឡើងឆ្ងាយអន្តរជំនោបរសន្សងប់ខ្មែរប្រសរីតែងតែមកលំហើយខាងទៅខ្លះប្រឡែងឆ្លងឆ្លើយខាងគៀងដើរនៅក្រៃសួរអាខុសវៃតែរូខ្ញៅទុំក្រៀមក្រំរណំអរ៉ាខ្ញុំព្រួយ
្រួយព្រួយធម្មជាតិមានក្រុមទាំងអស់ល្អអន់ខ្ចង់អត់ទាល់រដីតែចំណែងខ្ញុំនៅខ្វះថានិពន្ធឯងជៀងក៏មកបាយទៅណាអត់បានទេណាលោកគ្រូអីចេះលោកគ្រូដោយថាមាននិស័យតាំងពីតូចដោយថាអ្នកម្ដាយលោកចែកឲ្យមកហើយតាំងកពិតស្នាដៃរបស់ខ្ញុំដែលសរសេរនៅក្នុងសម័យរដ្ឋកម្ពុជាមានដល់ច្រើនសម័យឥឡូវនេះបាត់ក្មួយព្រៀបសវ័តក្មួយសពូនក្មួយអីសិតមានឈ្មោះមានអាបាត់ដូចបាត់បើកសភើឃើញស្លាក្តាមស្រែផ្លិចសិតក្តាមស្រែផ្លិចម្អមស្រែផ្លិចស្រែបាត់ដល់យើងនិស័យទៅជឿនិស័យដូចគ្នានិស័យហឹមស៊ីវ៉នភ្លេងការភ្លេងកម្មហើយតាមង្គលការអត់កូនកំឡោះខ្នើយរបស់សេចពេជ្រហើយមានច្រើនតែទៀតហើយមក F4 ជាមួយច័ន្ទសម័យនៅក្នុងផលិតកម្មព្រះវិហារនោះគឺខ្ញុំទាំងអស់ចាំបាច់យើងអូអាសហការជាមួយគ្នាពុកម៉ាក់នៅខ្ញុំហ្នឹងហើយហ្នឹងហើយមក F4 ទៅទាំងអស់គ្នាហ្នឹងហើយឥឡូវចេះទីបំផុតអត់ដឹងទេតែឥឡូវចេះយើងផ្អាយប៉ុណ្ណឹងយើងលោមមើលណោះមើលឃើញប្រពន្ធឯងហើយនឹងមកអង្គជ័យគ្នាភាសាគ្នារឿងភ្លេងមានឯដែរណាអូមែនណោះយើងគិតតែរឿងយើងពីរនាក់យើងភ្លេចគ្នាយើងតែមកជាមួយអញ្ចឹងយើងឆ្លៀតទៅពេលនឹងទៅជួបគេតែម្ដងណាអរគុណច្រើនកាលពីទូស្វាត60យើងមានឈ្មោះល្បីថាយើងបានច្រៀងជូនដល់បងប្អូនទស្សនិកជនលោកបានគ្រប់គ្រងយើងបានគ្រប់គ្រងយើងរហូតតាំងពីទូស្វាត60ដល់ទូស្វាត70ដូច្នេះវាជាគុណសម្បត្តិមួយល្អដែលបន្សល់ទុកនៅមរតកមនុស្សរស់មែនទេមរតកមនុស្សរស់ណាអឺផងដល់ហ្នឹងតើអ្នកគ្រូមានបទចម្រៀងអីដែលបានបន្តឲ្យអ្នកបងប្អូនយើងទស្សនាបាទចាខ្ញុំមានបទមួយចាអឺនិពន្ធដោយលោកអធិរាជចម្លែកមាសគឺបទត្បូងកែវនៅរដ្ឋម្ចាស់ជីវិតអូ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 សារនោះនឹងដឹងទាំងបទភ្លេងទាំងខ្លឹមសារអត្ថបទចាចាជូនដល់បងប្អូនអ្នកទស្សនាអ្នកជំនាញថាសម្ដាប់ទៅតទៅបាទសូមជួយជួយជួយyou
ុំជួបគ្រប់ជាតិកុំឃ្លាតឡើយលីគបសាយនិស័យដឹកដៃជួបបងកែងនៅរត់ម្ចាស់ជីវិតអូចានេះជារឿងពិតមែនចាខ្ញុំម្ចាស់អ្នកជ្រៀងនេះគឺថាដឹងតែរឿងពិតរបស់គាត់គឺគាត់ស្រឡាញ់ស្វាមីស្មើនឹងជីវិតចាស្រឡាញ់ស្វាមីណាស់ចាក្រវ៉ាងភោជនីយដ្ឋានម្ហូបខ្មែររសជាតិដើមពិតពិតមាន2ទីតាំងទីតាំងទី1ស្ថិតនៅលើផ្លូវសុធារសទីតាំងទី2ស្ថិតនៅជិតផ្សារទួលទំពូងសូមទំនាក់ទំនងលេខទូរស័ព្ទ012 539 977 Fiesta គឺជាក្រុមហ៊ុនដែលមានជំនាញក្នុងការផ្តល់សេវារៀបចំព្រឹត្តិការណ៍និងកម្មវិធីផ្សេងៗដូចជាសិក្ខាសាលាវេទិកាសាធារណៈសន្និសីទសារព័ត៌មានការតាំងពិព័រណ៍ពិធីជប់លៀងនិងការសម្ពោធក្រុមហ៊ុនជាដើមព័ត៌មានបន្ថែមសូមទំនាក់ទំនង